ការប៉ាត់ទាំង8យ៉ាងអំពីភាសាអង់គ្លេសដែលអ្នកមិនធ្លាប់បានដឹងភាសាអង់គ្លេសគឺជាភាសាដ៏ពេញនិយមនិងមានសារៈសំខាន់ជាងគេមួយនៅលើពិភពលោកដោយសារតែភាសានេះត្រូវបានគេចាត់ទុកជាភាសាអន្តរជាតិសម្រាប់ប្រើប្រាស់នៅក្នុងកិច្ចប្រជុំធំៗការធ្វើពាណិជ្ជកម្មនិងទំនាក់ទំនងការបរទេសនៅក្នុងប្រទេសជាច្រើនហើយមានប្រទេសខ្លះទៀតបានប្រើប្រាស់ភាសាអង់គ្លេសជាភាសាទី2ឬភាសាផ្លូវការរបស់ខ្លួនទៀតផងថ្ងៃនេះយើងនឹងទៅធ្វើការស្វែងយល់ពីចំណុចពិសេសទាំង8យ៉ាងអំពីភាសាអង់គ្លេសដែលអ្នកប្រហែលមិនធ្លាប់បានដឹងពីមុនមក1ពាក្យថ្មីត្រូវបានបន្ថែមទៅក្នុងវចនានុក្រមរៀងរាល់2ម៉ោងម្ដងនោះមានន័យថាពាក្យថ្មីប្រហែល4000ត្រូវបានបន្ថែមទៅវចនានុក្រមអង់គ្លេសជារៀងរាល់ឆ្នាំ2មនុស្សជាច្រើនបានរៀនភាសាអង់គ្លេសជាភាសាទី2របស់ពួកគេជាហេតុធ្វើឲ្យចំនួនអ្នកនិយាយភាសាអង់គ្លេសជាភាសាទី2មានចំនួនច្រើនជាងមានអ្នកនិយាយភាសាអង់គ្លេសជាជនជាតិដើមទៅទៀត3ពាក្យដែលវែងជាងគេនៅក្នុងភាសាអង់គ្លេសគឺ New Mono Ultra Microscopic Silico Volcanoconiosis 4ភាសាអង់គ្លេសគឺជាភាសានៃខ្យល់អ្នកបើកយន្តហោះគ្រប់រូបត្រូវតែចេះភាសាអង់គ្លេសពីព្រោះអ្វីៗដែលកំពុងកើតឡើងនៅលើមេឃនឹងបញ្ចេញសូរជាភាសាអង់គ្លេស5មនុស្សម្នាក់ដែលអាចនិយាយភាសាអង់គ្លេសជាមធ្យមចេះពី20000ទៅ30000ពាក្យ6តើអ្នកដឹងថាពាក្យអង់គ្លេសមួយណាដែលត្រូវបានគេប្រើច្រើនជាងគេទេនោះគឺពាក្យ I មានន័យថាខ្ញុំ7ពាក្យ good មានពាក្យនៃដូចច្រើនជាងគេបំផុតរហូតដល់380ពាក្យ8ពាក្យ synonym ដែលមានន័យថាពាក្យនៃដូចគឺជាពាក្យមួយដែលមិនមានពាក្យនៃដូចនោះទេ